អាយុដំយូជីមូរីក៏បានមានប្រសាសន៍ថាមូលហេតុដែលមូលនិធិជប៉ុនគាំទ្រគ្រូបង្រៀនក្នុងកម្ពុជាគឺដើម្បីចូលរួមការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយពេលមានវិបត្តិមួយចំនួនជាពិសេសវិបត្តិនៃជំងឺកូវីដ-19អ្វីដែលអាចជួយបំពេញនឹងការបាត់បង់ធនធានមនុស្សបាននោះគឺការបណ្ដុះបណ្ដាលបញ្ញវន្តគ្រូបង្រៀនដែលអាចជួយដល់ការលើកស្ទួយគុណភាពអប់រំនៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាព។